พระองค์ในนี้ยังบรรจุเคลมองเตียนมือแปมตัวพระองค์ออกไปก้นแบบองค์บาดเตียนไอกระเสริฐขย่มเมรากาบันมาใจใจแปมตัวพระองค์เดียงรอสัปดาห์พองได้ในนี้ยังมีแปมตัวพระองค์ได้มีจำลองเชิงท้าเครื่องอาวุธกาเปียคล้วนบักเรียบบริษัทคือในครั้งเอพิโซดจะพูดประมวยของดอกใบแฮดนุบานเจตรยกกรุบแจงเครื่องสักระบักเปรียทำไมเอาเนี่ยรอคเนียไอตบตัวครองไทยอักระบานด้วยการนะบานโตตังสับกรบหอยลูกอ้อยแต่นชอมอมวนบานเราได้ออกประกันป้องสมองอ่อนออกเนียบานสรุมจัดอธิษฐานต่างออกเนียเอาประโบบิดาได้คงทานซัวประจบตราแปรมเย็นบอสดปังไอคนปัจเจอออกประกันป้องในปังในแต่ไปเตียนไอกระสันนั่งเตียนอากาศไอคนมีอากาศบานใจใจในแปรมตัวป้องในวสัปดาห์ปังไอออกประกันในแปรมตัวป้องในปังบางเรียนปกโกนไอคนบานโยดังปีบำนองประหาไตป้องปีแปรมตัวป้องไอทั้งไอนี้คนบานป้องมารีจอมอากรมีเรียนมวยแต่มีจำลองเชิงท่าอาบทอักรีบอลสัตว์ในครองแปรมตูเอพิโซดจะพูดประมวยขอดใบนี้ใบกนดังท่ากนเตาเจแปะเครื่องสักต่างอ่ะทำใบกาเปียครวนพวกกนมีข้างสตรอข้างไอวิญญาณในสมัยกนมันชอบมอมมนต่อได้ก็มอยกนโนระลมเราจะสมัยกนมันต่อตั้งสอบกรบจมวยนั่งวิญญาณต่างอ่ะนกไอกนมันมอมมนจมวยนั่งปองกรบเปรียแต่กนเจปราเครื่องสักบอกปองเจ้ปราเกลืองอาบทบาปองในปังไอโกนเปียกาเปียคลวนสมัยกนยุโรปีบำนองผ่าไตปองยุโรปีอำนาจเจสดาปองและปองเจเปียปองมีอำนาจปองก็ปฏิเสธอำนาจอดอโกนต่างออกเดียได้ผสมทายเมเรียนต่างออกนี่ลงเรียนเนียมปองมิจฉาพระเยซูคริสต์อเมนอกนปองอกนปองในโครงแปมตุกเอพิโซจำพวกประมวยข้อดับใบนี่แต่ปองมีมตุปรับยังทาเอายังกุดเปียกรุบแตงเกลืองสักบาปแปรต่างออกเนียคือយើងរួនអើយើងមានសត្រូវខាងឯវិញ្ញាណការរួននៅខាងសាច់ឈាមយើងគឺកូនមានយើងមានសត្រូវខាងឯសាច់ឈាមដែរជាមានអ្នកស្អប់យើងអ្នកចាំចំណែនចាំឈ្នានេះអីជាដើមប៉ុន្តែព្រះអង្គឲ្យយើងស្រឡាញ់ខាងសត្រូវប៉ុន្តែចំពោះសត្រូវខាងឯវិញ្ញាណវិញគឺព្រះអង្គឲ្យយើងតតាំងយើងវាខុសគ្នាពីសត្រូវខាងសាច់ឈាមសត្រូវខាងសាច់ឈាមដូចជាបងប្អូនមិត្តភក្តិយើងក៏ដែរតែគេធ្វើទុកបៀតបៀនយើងព្រះអង្គឲ្យយើងស្រឡាញ់គេវិញអត់ទោសឲ្យគេហើយស្រឡាញ់គេព្រោះគេជាមនុស្សដូចយើងដែរហើយជាកូនព្រះអង្គដូចគ្នាយើងក៏កូនព្រះអង្គហើយគេដែលគេមិនតន់ស្គាល់ព្រះអង្គគឺគេជាកូនព្រះអង្គគេជាស្នាព្រះអង្គដែរបានជាព្រះអង្គឲ្យយើងអត់ទោសឲ្យគេស្រឡាញ់គេវិញប៉ុន្តែចំពោះសត្រូវខាងវិញ្ញាណគឺព្រះអង្គឲ្យយើងចេះពាក់គ្រឿងសឹកដើម្បីទប់ទល់ព្រោះសត្រូវវិញ្ញាណមិនមែនជាមនុស្សដូចយើងទេវាជាវិញ្ញាណហើយវិញ្ញាណជាវិញ្ញាណក្បត់នឹងព្រះដូច្នេះបានជាយើងព្រះអង្គឲ្យយើងតតាំងមិនមែនយើងស្រឡាញ់ទេអមេអាចស្រាច់ដូចជាសត្រូវខាងវិសាច់ឈាមទេអញ្ចឹងជួបច្បាស់មួយសត្រូវខាងវិញ្ញាណមួយសត្រូវខាងឯសាច់ឈាមកុំឲ្យយើងយល់ច្រឡំថាព្រះអង្គឲ្យសងសឹកព្រះអង្គឲ្យពាក់គ្រឿងសឹកព្រះអង្គឲ្យតតាំងយើងក៏តតាំងសត្រូវខាងឯសាច់ឈាមដែរអាហ្នឹងយើងអត់ត្រឹមត្រូវទេអត់ត្រូវខាងវិញ្ញាណមកយើងតតាំងសត្រូវខាងសាច់ឈាមយើងអត់តតាំងទេអរគុណព្រះអង្គដូច្នេះហើយនៅក្នុងអេពីសូតជំពូក6ខ13នេះឲ្យយើងយកគ្រប់ទាំងគ្រឿងសឹករបស់ព្រះអង្គដើម្បីយើងរាល់គ្នាអាចទប់ទល់ក្នុងថ្ងៃអាក្រក់ថ្ងៃអាក្រក់គឺថ្ងៃដែលវឹកវរថ្ងៃដែលមានបញ្ហាថ្ងៃដែលយើងធ្លាក់ក្នុងស្អីល្បួងគឺក៏ថ្ងៃអាក្រក់ដែរថ្ងៃអាក្រក់គឺថ្ងៃដែលយើងធ្លាក់នៅក្នុងអំពើអាក្រក់ណាមួយហើយថ្ងៃអាក្រក់គឺនិយាយបានថ្ងៃខាងមុខទៀតដែរថ្ងៃជំនុំជម្រះក្តីគឺរាប់ជាថ្ងៃអាក្រក់ទាំងអស់ឲ្យតែអ្វីដែលជាមានបញ្ហាដល់ជីវិតយើងគឺរាប់ថាថ្ងៃអាក្រក់គឺมันចាំបាច់ដល់ថ្ងៃដែលព្រះអង្គយាងមកព្រះអង្គជំនុំជម្រះទេឬមិនបាច់ចាំថ្ងៃតែព្រះអង្គជំនុំជម្រះផែនដីព្រះអង្គមិនឆេះផែនដីទេគឺរឿងអ្វីនៅក្នុងជីវិតយើងប្រចាំថ្ងៃនេះគឺតែងតទល់នឹងវិញ្ញាណអាក្រក់នឹងគឺវិញ្ញាណអាក្រក់វាអត់ដែរនៅស្ងៀមទេវាតែងតែធ្វើការគ្រប់យ៉ាងទាំងអស់ដើម្បីឲ្យយើងបរាជ័យបើយើងខំដើរតាមព្រះអង្គវាខំធ្វើកិច្ចការគ្រប់យ៉ាងដើម្បីយើងបរាជ័យកុំឲ្យយើងដើរទៅមុខជាមួយព្រះអង្គបានហើយពេលយើងរៀនព្រះបន្ទូលព្រះអង្គក៏វារកវិធីគ្រប់បែបយ៉ាងដើម្បីរៀងស្រាំងកុំឲ្យយើងរៀនតាមទូព្រះអង្គបានគឺគ្រប់គ្រប់មធ្យោបាយកុំឲ្យយើងរៀនតាមទូព្រះអង្គនេះជាអាវុធរបស់វាហើយវាធ្វើបាបយើងក្នុងថ្ងៃអាក្រក់ហើយពេលណាដែលយើងទប់ទល់ថ្ងៃអាក្រក់បានហើយយើងគេឲ្យយើងបានការពារតតាំងសពគ្រប់ហើយនោះឲ្យយើងត្រូវតែឈរមកមុនដល់ដែរកុំឲ្យយើងទប់ទល់ហើយបានចាប់សពគ្រប់ហើយយើងបែរជាដួលវិញដូចជាអ្នករត់ប៉ុណ្ណឹងអ្នកខ្លះគេរត់ខំរត់រត់ហើយគេបានជ័យជំនះគេរត់ប៉ុណ្ណឹងតាំងពីចាប់ដើមរហូតដល់ទីបញ្ចប់គេបានទទួលជ័យជំនះបានទទួលផងជ័យប៉ុន្តែអ្នកខ្លះ
ទៅដល់ទីបណ្ណាទៅដល់ទៅដល់កន្លែងភូមិចិត្តសត្វទៅដួលព្រោះតែម្ដងតែសាអស់កម្លាំងខ្លាំងពេកដូច្នេះហើយបានជាព្រះអង្គប្រាប់ឲ្យយើងប្រយ័ត្នថាពេលដែលយើងតតាំងសពគ្រប់ហើយឲ្យយើងនៅទៅឈរមុំមួដដែរហើយទទួលភូមិចិត្តដល់ញញឹមមិនមែនដួលទេអរគុណព្រះអង្គចឹងថ្ងៃនេះមាន3ចំណុចទី1គឺយើងសេចក្តីពិតគឺជាអាវុធទី2សេចក្តីសុចរិតជាគ្រឿងការពារខ្លួនទី3ហើយសេចក្តីសុខសាន្តគឺជាការពាររូបកាយរបស់យើងដូច្នេះចំណុចទី1សូមឲ្យយើងទាំងអស់គ្នាបានចំណុចទី1គឺសេចក្តីពិតគឺជាអាវុធការសេចក្តីពិតនៅក្នុងអេពីសូតជំពូក6ខ14ដូច្នេះចូលឲ្យយើងឈរមាំមុនចុះដោយក្រវ៉ាត់សេចក្តីពិតនៅចង្កេះហើយពាក់សេចក្តីសុចរិតទុកជាប្រដាប់បាំងដើមទ្រូងអេពីសូតជំពូក6ខ14ហើយចំណុចទី1នេះយើងចែកចាយតែចំណុចទីវគ្គទី1គឺថាដូច្នេះឲ្យឈរមាំមុនដោយក្រវ៉ាត់សេចក្តីពិតនៅចង្កេះគឺយើងក្រវ៉ាត់សេចក្តីពិតនៅចង្កេះតែចង្កេះយើងគឺសំខាន់បើយើងលើកអីធ្ងន់ធ្ងន់គឺយើងត្រូវការកម្លាំងយើងមកនៅចំចង្កេះហ្នឹងហើយយើងចង្កេះយើងសំខាន់បើសិនចង្កេះយើងអត់ខ្សោយយើងលើកអីអត់រួចទេយើងធ្វើអីអត់កើតទេព្រោះរាងកាយយើងហ្នឹងពេលយើងធ្វើអីពេលយើងលើកអីគឺត្រូវការចង្កេះយើងនឹងជាអ្នកទ្រទាំងអស់ដែលអ្នកដែលលើកអីបោះធ្ងន់ធ្ងន់ខ្ញុំឃើញគេយកខ្សែមកចងចង្កេះហ្នឹងផងហើយចងស្មាផងពេលគេលើករបស់ទៅគេងាយស្រួលនឹងការលើកបើគេអត់ចងចង្កេះទេធ្វើឲ្យគេអាចឆ្លោះចង្កេះអញ្ចឹងចង្កេះគឺសំខាន់ណាស់សំខាន់ខ្លាំងក្នុងការត្រួតត្រងរាងកាយយើងដូច្នេះបញ្ជាព្រះអង្គថាឲ្យយើងក្រវ៉ាត់សេចក្តីពិតនឹងនៅចង្កេះអញ្ចឹងបើមានសេចក្តីពិតនៅចង្កេះហើយអ្វីៗយើងបានជោគជ័យសេចក្តីពិតគឺឲ្យយើងរស់នឹងសេចក្តីពិតដែរក្នុងសេចក្តីពិតហើយពិតគឺយើងរស់នៅឈរក្នុងសេចក្តីពិតយើងឲ្យយើងអត់បានយើងនឹងឆ្លៃហឹកដៃប៉ុណ្ណឹងហើយដែរក្រវ៉ាត់យើងជាប់នឹងចង្កេះយើងអត់មានស្តីប៉ិតក្បាត់នឹងចង្កេះទេចង្កេះយើងអាចឆ្លោះអាចខ្សោយអញ្ចឹងបាននិយាយយើងមានស្តីប៉ិតហើយយើងយកស្តីប៉ិតនឹងមកក្បាត់ជាប់ចង្កេះយើងហើយយើងមានជ័យជំនះដូច្នេះស្តីប៉ិតនេះគឺជាអាវុធមួយសំខាន់នៅក្នុងរាងកាយយើងហើយនៅក្នុងជីវិតយើងរស់នៅជាមួយនឹងការដើរជាមួយព្រះអង្គក៏ដូច្នេះដែរបើយើងអត់ដាស់នឹងក្តីពិតទេអរិយវានឹងអាចដួលរំលំយើងបានព្រោះយើងអត់មានក្តីពិតជាប់នឹងចង្កេះទេវាដាក់យើងមកគឺយើងអាចដួលអាចឆ្លោះចង្កេះនឹងបានអញ្ចឹងឲ្យយើងឈរមកមុននឹងក្តីពិតឈរមកមុនពេលយើងឈរឈរមកមុននឹងក្តីពិតឲ្យក្របាត់ស្អីពិតនឹងចង្កេះយើងគឺយើងឲ្យយើងមកមុនជានិច្ចគ្រប់ពេលវេលាទាំងអស់បើយើងចុះខ្សោយទន់ខ្សោយបើយើងអត់មានក្តីពិតជាប់ខ្លួនទេយើងអាចចុះខ្សោយហើយអញ្ចឹងក្តីពិតគឺឲ្យយើងបានកុំឲ្យយើងមានពាក្យកុហកណានៅក្នុងចិត្តក្នុងគំនិតយើងប៉ណ្ណឹងបានយើងអាចឈ្នះវាបានព្រោះអរិយវាជាមេការកុហកអរិយវាប្រាថ្នាភូតកុហកវាជាឪពុកដែលគេកំភូតដូច្នេះបើយើងមានសេចក្តីកំភូតដូចវាដែរអញ្ចឹងយើងចាញ់វាហើយដូច្នេះបានជាអង្គព្រះអង្គឲ្យយើងឈរមកមួនហើយកបាត់សេចក្តីពិតហ្នឹងព្រោះវាអត់មានសេចក្តីពិតទេអរិយវាអត់មានសេចក្តីពិតនៅក្នុងខ្លួនវាទេវាមានតែការកុហកមានការភូតផលហើយបើយើងមានសេចក្តីពិតយើងឈ្នះវាដូច្នេះហើយបានជាព្រះអង្គឲ្យយើងយកគ្រឿងអាវុធរបស់ស្តីពិតនឹងមកពាក់នឹងចង្កេះវិញហើយស្តីពិតទៀតមួយទៀតគឺជាព្រះបន្ទូលស្តីពិតគឺជាព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះអង្គគឺជាស្តីពិតដូច្នេះហើយឲ្យយើងយកព្រះបន្ទូលព្រះអង្គនឹងមកក្បត់ឲ្យជាប់ពីព្រោះព្រះបន្ទូលព្រះអង្គមានតែស្តីពិតព្រះបន្ទូលព្រះអង្គអត់មានការកុហកនៅក្នុងនឹងទេចេះបាទមិនយើងយកស្តីពិតមកគឺយើងឈ្នះគ្រប់ប្រការទាំងអស់យើងឈ្នះទាំងខាងវិញ្ញាណឈ្នះទាំងខាងសច្ចាដែរចំពោះមនុស្សក៏ដូចគ្នាដែរពេលយើងមានស្តីពិតគេនឹងគោរពយើងគេឲ្យតម្លៃយើងតែបើយើងជាមនុស្សដែលភូតកុហកយើងជាមនុស្សដែលនិយាយអត់ទៀងទាត់ក៏គេអត់ឲ្យតម្លៃយើងដែរហើយសេចក្តីពិតមួយគឺសំខាន់គឺទាំងសេចក្តីពិតនៅក្នុងការរស់នៅការនិយាយស្តីគឺសេចក្តីពិតទាំងព្រះបន្ទូលព្រះអង្គដែរហើយយើងយកសេចក្តីពិតព្រះអង្គដាក់ជាប់ក្នុងជីវិតយើងក្នុងចិត្តយើងនឹងយើងមានចិត្តជំនះគ្រប់ទាំងអស់ហើយយើងចូលនៅព្រះបន្ទូលព្រះអង្គមួយទៀតនៅក្នុងទំនុកម្កាងចំពោះកៅ1ខ4ត្រង់នឹងក្រងឯងដល់ស្លាប់ត្រង់ហើយឯងនឹងជ្រកក្រោមចំឯងស្លាប់របស់ត្រង់សេចក្តីពិតត្រង់គឺជាខែលហើយជាអាក្រោះនៅទំនុកម្កាងចំពោះ91ខ4គឺសេចក្តីពិតត្រង់ជាខែលហើយជាអាក្រោះដូច្នេះសេចក្តីពិតត្រង់គឺសំខាន់មែនទែនគឺជាព្រះបន្ទូលព្រះអង្គនឹងហើយដូច្នេះព្រះបន្ទូលព្រះអង្គជាសេចក្តីពិតបានជាយើងមិនអាចកុហកបានព្រោះព្រះបន្ទូលព្រះអង្គជាសេចក្តីពិតត្រង់ព្រះអង្គអត់ដែលកុហកទេអញ្ចឹងយើងនោះនៅក៏អត់យើងអត់កុហកអត់ធ្វើខុសដែរសេចក្តីពិតត្រង់គឺសំខាន់គឺជាខែលបងប្អូនឃើញធប់ដឹងហើយថា
តែហ៊ានចូលច្បាំងគេមានខែលការពារខ្លួនពីសម័យមុនដែលគេប្រដៅអញ្ចឹងគេមានការគេមានខែលដែលបាំងខ្លួនគេមិនឲ្យគេចាក់ត្រូវអញ្ចឹងស្អីសំខាន់ជាងគេគឺខែលអញ្ចឹងសេចក្តីពិតត្រង់គឺជាខែលអញ្ចឹងសំខាន់មែនទែនសេចក្តីពិតហ្នឹងហើយជាអាវក្រោះទៀតអញ្ចឹងមានទាំងពីរខែលក៏ការពារខ្លួនអាវក្រោះក៏ការពារខ្លួនអរគុណព្រះអង្គសម័យមុនមានគេប្រើដាវជាខែលហ្នឹងសំខាន់សម្រាប់ការពារខ្លួនគេទាំងមូលចតនាក៏ត្រូវដែរព្រោះការពារខ្លួនតាំងពីក្បាលដល់ចុងជើងហើយពេលដែលមានគេប្រើជាក្រោះកំភ្លើងគឺអាចក្រោះដែរសំខាន់អាចក្រោះក៏អញ្ចឹងដែរគឺអាចក្រោះហ្នឹងបាញ់អត់ធ្លុះទេគឺបាញ់ចំខ្លួនហ្នឹងគេអត់ធ្លុះដល់បេះដូងដល់អីគេខែគេពាក់ចំកន្លែងខ្លួនទាំងមូលហ្នឹងដើម្បីបាញ់មកអត់ត្រូវអញ្ចឹងស្អីប៉ុណ្ណឹងគឺសំខាន់មែនទែនមកយើងឲ្យយើងពិនិត្យឲ្យមែនទែនទៅគឺស្អីប៉ុណ្ណឹងត្រង់ជាខែលហើយជាអាចក្រោះទៀតហើយសន្តិជនសំខាន់ដែលការពារជីវិតយើងអញ្ចឹងយើងមានស្តីពិតមួយគឺគ្រប់គ្រាន់ការពារព្រួញឆេះរបស់សត្វតាំងយើងពាក់គ្រឿងស្តីពិតរបស់ព្រះអង្គនៅលើខ្លួនយើងហើយគឺស្តីពិតនឹងជាខែជាអាក្រក់ហើយអញ្ចឹងអរិយសត្វតាំងដែលវាបាញ់ព្រួញមកវាអត់ត្រូវខ្លួនយើងទេគឺខ្លួនព្រួញនឹងវាផ្លាតទៅលើខ្លួនវាវិញពីព្រោះអាក្រក់នឹងខ្លាំងអាក្រក់នឹងការពារខ្លួនយើងហើយវាអាក្រក់វារឹងអញ្ចឹងវាអាចវាបាញ់មកអាព្រួញវានឹងត្រឡប់ទៅលើខ្លួនវាវិញអរគុណព្រះអង្គមែនទែនដែលព្រះទូព្រះអង្គនៅក្នុងក្នុងកាង91ខ4ហ្នឹងគឺសេចក្តីពិតក្នុងជាខែជាអាក្រោះហើយយើងបាននិយាយមកពាក់ជាប់ខ្លួនទៅវាអត់ធ្វើអីយើងបានទេវាអត់បាញ់មកយើងបានទេព្រោះអរិយវាបាញ់ព្រួញវាមកលើយើងរាល់ថ្ងៃគឺព្រួញនៃសេចក្តីកំភួនព្រួញនៃការសំអប់ព្រួញនៃការចំណែនឈ្នានីសព្រួញនៃគំនុំគំគួនព្រួញនៃការអាក្រក់គ្រប់បែបយ៉ាងដែលវាបាញ់មកលើយើងរាល់ថ្ងៃហើយបើយើងអត់មានអាក្រោះនៃសេចក្តីពិតហ្នឹងទេវាបាញ់មកត្រូវបាញ់មកត្រូវវាបាញ់អាកំភូតមកចិត្តភូតគេវាបាញ់អាកំនុំមកគំនុំគុំគេរាល់ថ្ងៃវាបាញ់អាចណែនមកចណែនគេអញ្ចឹងបើយើងអត់មានសេចក្តីពិតជាខែលទេជាអាក្រោះទេយើងបាញ់អីមកក៏ត្រូវដែរចឹងបាញ់ជាព្រះអង្គយើងយកសេចក្តីពិតរបស់ព្រះអង្គមកពាក់លើខ្លួនយើងរាល់ថ្ងៃអញ្ចឹងវាបាញ់មកអត់ត្រូវទេអរគុណព្រះអង្គមែនទែននៅក្នុងព្រះបន្ទូលត្រង់កາງចំពោះកາງ1ខ4នេះអញ្ចឹងយើងចូលចំណុចទី2គឺសេចក្តីសុចរិតគឺគ្រឿងការពារខ្លួនក្នុងអេភេសូជំពូក6ខ14អត់ដែរនៅវគ្គទី2គឺសេចក្តីសុចរិតជាប្រដាប់បាំងដើមទ្រូងចា៎ទី1គឺសេចក្តីពិតទុកជាសេចក្តីពិតនៅពាក់នៅក្នុងចង្កេះក្របាត់សេចក្តីពិតនៅចង្កេះហើយវគ្គទី2គឺសេចក្តីសុចរិតប្រដាប់បាំងដើមទ្រូងដើមទ្រូងយើងសំខាន់ដើមទ្រូងយើងគឺមានបេះដូងនៅក្នុងបេះទ្រូងហ្នឹងអញ្ចឹងបាននិយាយព្រះអង្គឲ្យយើងយកសេចក្តីសុចរិតទុកជាប្រដាប់បាំងដើមទ្រូងតែបើយើងមានក្តីសុចរិតមួយគឺបាំងតាមទ្រូងយើងចិត្តយើងអាចត្រូវរបួសបានទេរបួសសំខាន់គឺទ្រូងហ្នឹងហើយរបួសកន្លែងផ្សេងយើងអាចព្យាបាលបានតែរបួសនៅបេះដូងគឺស្លាប់តែភ្លាមហ្នឹងបងប៉ះគាត់បាញ់ចំភ្លាមគឺស្លាប់ភ្លាមខាងសាច់ឈាមក៏ដោយបើគេបាញ់មកចំបេះដូងគឺយើងស្លាប់ភ្លាមហើយអរិយសត្វតាំងក៏យ៉ាងវាបាញ់យើងវាបាញ់តម្រង់តាមទ្រូងព្រោះតាមទ្រូងហ្នឹងងាយនឹងស្លាប់ហើយវាបាញ់ចំបេះដូងកាលណាបេះដូងយើងអស់សេចក្តីស្រឡាញ់បេះដូងយើងអត់មានអត់មានសេចក្តីស្រឡាញ់អត់មានសេចក្តីអំណរអត់មានសេចក្តីសុខសាន្តទេគឺវាបាញ់មកចំហ្នឹងគឺយើងអស់សេចក្តីស្រឡាញ់ក្នុងការរស់នៅគឺយើងជីវិតយើងនឹងរាំងស្ងួតជីវិតយើងនឹងចុះខ្សោយជីវិតយើងនឹងដូចជាស្លាប់ចឹងដែរដូចជាក្នុងព្រះគម្ពីរស្គាល់ទំពីវិវរណៈដែលព្រះអង្គថាឯងខារស់តែឯងស្លាប់ទេគឺក្នុងន័យបែបហ្នឹងពេលណាវាបាញ់យើងចំហើយចំដើមទ្រូងយើងបើបេះដូងជាតួនៃសេចក្តីស្រឡាញ់ហើយវាបាញ់ចំសេចក្តីស្រឡាញ់ចំបេះដូងហើយយើងនៅរស់ក៏យើងដូចស្លាប់ដែរគឺយើងអត់មានសេចក្តីស្រឡាញ់ទេយើងរស់នៅគ្រាន់តែបកដង្ហើមប៉ុន្តែអត់មានអីទាំងអស់គឺស្លាប់អត់ហើយដោយសារវាបាញ់ត្រូវដូច្នេះបានជាព្រះអង្គឲ្យយើងយកសេចក្តីសុចរិតហ្នឹងជាប្រដាប់បាំងដើមទ្រូងហើយសេចក្តីសុចរិតសំខាន់ព្រះអង្គជាព្រះសុចរិតបានជាព្រះអង្គប្រាប់យើងថាព្រះអង្គជាព្រះសុចរិតឲ្យយើងសុចរិតដូចព្រះអង្គដែរព្រះអង្គជាព្រះបរិសុទ្ធយើងបរិសុទ្ធដូចព្រះអង្គដែរអញ្ចឹងសេចក្តីសុចរិតនេះគឺសំខាន់ខ្លាំងក្នុងជីវិតគ្រីស្ទបរិសុទ្ធទោះបីយើងនៅនៅខាងសាច់ឈាមក៏ដោយបើយើងសុចរិតអាណាក៏គោរពស្រឡាញ់យើងដែរគេតែគេនិយាយតតគ្នាប្រាប់តគ្នាថាយើងជំនួសសុចរិតយើងជំនួសត្រឹមត្រូវយើងអត់ចេះក្រវិចក្រវៀនយើងអត់មានល្បិចកិច្ចកលអីទេគឺយើងសុចរិតគ្រប់ជំពូកទាំងអស់ហើយចំពោះខាងវិញ្ញាណក៏ដូច្នេះដែរយើងសុចរិតយើងគប់ប្រហាតីដល់ព្រះអង្គព្រះអង្គឲ្យយើងរស់នៅក្នុងភាពសុចរិតហើយក៏យើងឈ្នះនឹងវិញ្ញាណអាក្រក់ដែលវាបាញ់យើងអត់ត្រូវទៀតដូច្នេះសុចរិតភាពសុចរិតមួយគឺសំខាន់ទាំងជីវិតសាច់ឈាមទាំងជីវិតព្រលឹងវិញ្ញាណបើយើងអត់មានភាពសុចរិតទេយើងនឹងជីវិតយើងដូចជាស្លាប់ហើយយើងអត់មានសេចក្តីស្រឡាញ់នៅក្នុងខ្លួនយើងទេហើយយើងអត់មានអីអំណរយើងបាត់ដែលយើងបាត់សេចក្តីអំណរបាត់សេចក្តីស្រឡាញ់បាត់សេចក្តីសុខសាន្តហ្នឹងគឺយើងបានន័យថាយើងមានរបួសក្នុងបេះដូងយើងហើយ
ឲ្យយើងពិនិត្យឡើងវិញហើយសូមព្រះអង្គព្យាបាលបើយើងបាត់សេចក្តីអំណរបាត់សេចក្តីស្រឡាញ់បាត់សេចក្តីសុខសាន្តសូមព្រះអង្គឡើងវិញឲ្យព្រះអង្គព្យាបាលបេះដូងយើងឲ្យជាឡើងវិញដើម្បីឲ្យយើងបានមាននូវសេចក្តីអំណររបស់ព្រះអង្គឡើងវិញព្រះអង្គឲ្យយើងរស់នៅឲ្យយើងមានក្តីអំណរមានក្តីស្រឡាញ់មានក្តីសុខសាន្តបើយើងបាត់ទាំងអស់នឹងហើយបានន័យថាយើងមានរបួសហើយមានរបួសធ្ងន់ធ្ងរហើយដូច្នេះហើយឲ្យយើងបានយកសេចក្តីសុចរិតនឹងទុកជាប្រដាប់បាំងដាំទ្រូងយើងគ្រប់ពេលវេលាហើយយើងរស់នៅក្នុងក្តីសុចរិតហើយយើងឈ្នះគ្រប់ការទាំងអស់នឹងជាអាវុធដ៏សំខាន់ដែលការពារខ្លួនយើងទាំងមូលយើងមានបន្តទៀតនៅក្នុងសុភាសិតជំពូក10ខ30មនុស្សសុចរិតនឹងមិនត្រូវរង្គើឡើយតែមនុស្សអាក្រក់នឹងអាស្រ័យនៅផែនដីមិនបានអរគុណព្រះអង្គមនុស្សសុចរិតអត់រង្គើគឺអត់រង្គើតែម្ដងអញ្ចឹងបានយើងរស់នៅក្នុងភាពសុចរិតហើយទោះពាក្យសម្ដីយើងក៏សុចរិតចិត្តគំនិតយើងក៏សុចរិតយើងយកអត់រង្គើទេទោះបីមានរឿងអ្វីកើតឡើងមានបញ្ហាបឹកបោយ៉ាងណាក៏យើងអត់រង្គើដែរព្រោះយើងជាមនុស្សសុចរិតឬយើងរស់នៅក្នុងភាពសុចរិតគេបឹកបោគេបញ្ហាផ្សេងផ្សេងហើយតែយើងសុចរិតគឺយើងអត់រង្គើសោះក៏បីតែរង្គើក៏អត់រង្គើដែរកុំថាឡើយយើងមានរបួសកុំថាឡើយយើងស្លាប់តែសូម្បីតែរង្គើក៏យើងអត់រង្គើដែរអាសាទភាពសុចរិតរបស់យើងបាំងដើមទ្រូងយើងជាប់តែមនុស្សអាក្រក់នឹងអាស្រ័យនៅផែនដីមិនបានមនុស្សអាក្រក់គឺសំដៅលើគេអត់សុចរិតគេរស់នៅក្នុងភាពទុច្ចរិតបានជាគេមិនអាចនៅផែនដីបានទេអញ្ចឹងពេលដែលមានបញ្ហាកើតឡើងគេមិនអាចនៅផែនដីបានទេព្រោះគេអត់មានសេចក្តីសុចរិតហើយតែយើងជាមនុស្សសុចរិតយើងអត់រង្គើសោះឡើយអរព្រះគុណព្រះអង្គនៅព្រះទូនេះអស្ចារ្យមែនទែននៅសុភាសិតចំពោះ10ខ30នេះគឺរស់នៅសុភាពសុចរិតគឺអត់រង្គើសោះឡើយនេះជាព្រះទូមួយដ៏អស្ចារ្យដែលយើងគួររស់នៅក្នុងភាពសុចរិតរាល់ថ្ងៃសុចរិតទាំងគ្រប់ពេលវេលាទាំងអស់កុំឲ្យយើងសុចរិតតែម្ដងម្កាលឬក៏លាយលុកម្ដងសុចរិតទៅម្ដងទុច្ចរិតទៅដែលអបគុណព្រះអង្គដែលព្រះអង្គមានបន្ទូលតាមរយៈអ្នកគ្រូថាកុំឲ្យយើងរស់នៅតែលាយឡំបើថាសុចរិតគ្រប់ចំពោះល្អល្អគ្រប់ចំពោះកុំឲ្យយើងម្ដងសុចរិតម្ដងទុច្ចរិតម្ដងល្អម្ដងអាក្រក់គឺយើងរស់នៅឲ្យសុចរិតសមតែម្ដងយើងចេញមានចេញជំនះហ្នឹងគឺជាអាវុធការពារខ្លួនយើងហើយឲ្យយើងដឹងថាជីវិតខាងនោះនៅខាងឯវិញ្ញាណយើងសំខាន់ជាងគេគឺក្តីសុចរិតហ្នឹងឯងដែលការពារខ្លួនយើងទាំងមូលការពារបេះដូងយើងតែម្ដងមានអីប្រសើរជាងភាពសុចរិតទេអោះសុចរិតគឺយើងបានទទួលសេចក្តីល្អទាំងព្រះអង្គទាំងមនុស្សការរស់នៅរបស់យើងជាមួយមនុស្សក៏គេសរសើរយើងចំពោះព្រះក៏ព្រះអង្គសពហត្ថតែយើងហើយព្រះអង្គនឹងប្រទានពរជីវិតយើងក្នុងការរស់នៅអរគុណព្រះអង្គចឹងយើងចូលមកចំណុចទី3គឺសេចក្តីសុខសាន្តការពាររូបកាយយើងក្នុងអេពីសូតជំពូក6ខ15គឺព្រះអង្គមានទូថាឲ្យយើងពាក់សេចក្តីប្រុងប្រៀបដំណឹងល្អនៃក្តីសុខសាន្តទុកជាស្បែកជើងចាអរគុណព្រះអង្គគឺក្តីសុខសាន្តការពាររូបកាយយើងទាំងមូលចឹងជីវិតយើងរស់នៅយើងត្រូវការណាស់សេចក្តីសុខសាន្តយើងធ្វើដំណើរទៅណាមកណាយើងតែអធិដ្ឋានថាសូមព្រះអង្គប្រទានក្តីសុខសាន្តសូមអង្គគង់ជាមួយរក្សាការពារឲ្យយើងមានក្តីសុខសាន្តក្តីសុខសាន្តពាក្យសុខសាន្តយើងស្ដាប់ទៅដូចជាធម្មតាប៉ុន្តែវាសំខាន់ក្នុងជីវិតរស់នៅរបស់យើងសំខាន់ក្នុងជីវិតយើងទាំងមូលបើគ្មានក្តីសុខសាន្តហើយផ្ទុយនឹងក្តីសុខសាន្តគឺមានតែការវឹកវរមានតែបញ្ហាដូច្នេះក្តីសុខសាន្តនោះគឺសំខាន់នៅក្នុងជីវិតរស់នៅតែមែនទែនតែយើងមិនអាចខ្វះបានក្តីសុខសាន្តនឹងការពាររូបកាយយើងទាំងមូលមិនឲ្យមានបញ្ហាការពាររូបកាយការពារចិត្តគំនិតគ្រប់បែបយ៉ាងក្តីសុខសាន្តនេះសំខាន់ជាងគេហើយព្រះអង្គបានប្រាប់យើងថានៅក្នុងអេពីសូតជំពូក6ខ15ហ្នឹងឲ្យយើងពាក់សេចក្តីប្រុងប្រៀបរបស់ដំណឹងល្អជាសេចក្តីសុខសាន្តទុកជាស្បែកជើងអញ្ចឹងការយើងប្រុងប្រៀបនឹងដំណឹងល្អដំណឹងល្អនេះគឺក្តីសុខសាន្តព្រោះដំណឹងល្អរបស់ព្រះគ្រីស្ទដំណឹងល្អគឺដំណឹងព្រះគ្រីស្ទកាលណានិយាយពាក្យដំណឹងល្អគឺនិយាយអំពីព្រះអង្គយាងមកប្រសូតលើផែនដីព្រះអង្គសគត់ព្រះអង្គរស់ឡើងវិញដំណឹងល្អគឺមាន3នេះគឺហៅថាដំណឹងល្អព្រះដំណឹងល្អគឺព្រះអង្គយាងមកប្រសូតហើយដើម្បីប្រសូតជាមនុស្សដើម្បីសគត់ហើយពេលព្រះអង្គសគត់ហើយព្រះអង្គរស់ឡើងវិញគឺព្រះអង្គមិនសគត់រហូតទេនឹងដំណឹងល្អរបស់ព្រះអង្គហើយដែលយើងនាំដំណឹងល្អទៅប្រាប់អ្នកដទៃនេះគឺថាគឺនាំដំណឹងរបស់ព្រះអង្គនឹងឯងដំណឹងថាព្រះអង្គសគត់រស់ឡើងវិញព្រះអង្គសង្គ្រោះយើងនឹងគឺជាដំណឹងល្អដែលយើងទៅប្រាប់គេហើយយើងនិយាយប្រើពាក្យថាតែផ្សាយដំណឹងល្អតែផ្សាយដំណឹងល្អគឺផ្សាយពីព្រះគ្រីស្ទអូខេស្គាល់ពីព្រះគ្រីស្ទថាព្រះអង្គយាងមកដើម្បីសង្គ្រោះយើងព្រះអង្គមកដើម្បីបំរើព្រះអង្គមកដើម្បីនិយាយបូជាសម្រាប់យើងទាំងអស់គ្នាហ្នឹងហើយជាដំណឹងល្អពីព្រះអង្គហើយយើងទាំងអស់គ្នាបើគ្មានដំណឹងល្អរបស់ព្រះគ្រីស្ទទេយើងជាប់នៅក្នុងអំពើបាបយើងជាទាសករនៃអំពើបាបបានជាដំណឹងល្អរបស់ព្រះគ្រីស្ទគឺសំខាន់ជ
ជាស្អីសង្គ្រោះសម្រាប់យើងនឹងហើយយើងហៅថាដំណឹងល្អយើងយកទៅចែកចែកដល់អ្នកដទៃយើងបានទទួលពីគេមកគេប្រាប់យើងបានជាយើងបានសង្គ្រោះបានជាយើងបានទទួលព្រះអង្គអញ្ចឹងយើងយកដំណឹងល្អទៅប្រាប់អ្នកដទៃបន្តគ្នាទៀតហើយដំណឹងល្អនឹងហើយជាក្តីសុខសាន្តដល់មនុស្សគ្រប់គ្នាពេលយើងយកដំណឹងល្អរបស់ព្រះអង្គទៅប្រាប់គេយើងមានសេចក្តីសុខសាន្តយើងឲ្យក្តីសុខសាន្តទៅដល់គេឲ្យក្តីសុខសាន្តទៅដល់គេហើយខ្លួនយើងផ្ទាល់ក៏យើងមានក្តីសុខសាន្តដែរដែលយើងបានប្រាប់ដំណឹងល្អទៅគេព្រោះយើងមានសេចក្តីសុខសាន្តហើយក្តីសុខសាន្តនោះគឺទុកជាស្បែកជើងហើយជីវិតយើងរស់នៅការដើរដំណើររបស់យើងសំខាន់ក៏ស្បែកជើងដែរយើងត្រូវការស្បែកជើងសំខាន់បើយើងអត់មានស្បែកជើងយើងវត់បន្លាមុតថ្មយើងអាចមុតហើយយើងមានរបួសជើងយើងឈាមជើងយើងយ៉ាងអាចដើរទៅមុខបានទេអញ្ចឹងក្តីសុខសាន្តនឹងដំណឹងល្អហ្នឹងហើយគឺជាស្បែកជើងហើយការពារជើងយើងទាំងមូលការពារខ្លួនប្រាណយើងទាំងមូលខ្លួនយើងទាំងមូលក៏សង្ឃឹមទៅលើជើងយើងដែរបើជើងយើងមានរបួសយើងទៅមុខអត់រួចទេហើយយើងឈឺចាប់ធ្វើការអីដែរកើតអីតែបើយើងធ្វើការប្រចាំថ្ងៃក៏យើងធ្វើការដែរពេលយើងឈឺជើងហ្នឹងយើងមិនអាចធ្វើដំណើរទៅកើតយើងមិនអាចជិះម៉ូតូកើតយើងមិនអាចជិះបើកឡានកើតទេបើយើងឈឺជើងហើយគឺយើងធ្វើលែងកើតយើងនៅស្ងៀមតែម្ដងអញ្ចឹងបានជាដំណឹងល្អហ្នឹងនៃក្តីសុខសាន្តហ្នឹងគឺຕົកជាសបាយជើងយើងកាលយ៉ាងយើងមានក្តីសុខសាន្តហើយក្តីសុខសាន្តហ្នឹងហើយជាសបាយយើងដែលការពារយើងជាសបាយជើងការពារខ្លួនយើងហ្នឹងគឺជាដំណឹងល្អហ្នឹងឯងហើយដំណឹងល្អគឺសំខាន់ដំណឹងល្អពីព្រះគ្រីស្ទសំខាន់សម្រាប់ជីវិតយើងខ្លួនយើងផ្ទាល់ហើយសំខាន់សម្រាប់អ្នកបងប្អូនទៀតដូច្នេះកុំឲ្យយើងមានក្តីសុខសាន្តតែម្នាក់ឯងកុំឲ្យយើងអូយើងក្តីសុខសាន្តគឺសបាយជើងការពារយើងយើងអត់មានរបួសទៀតទេអញ្ចឹងក៏ឲ្យយើងបានសុខសាន្តហើយយើងលែងមានរបួសហើយកុំឲ្យយើងនៅសងំតែម្នាក់ឯងឲ្យយើងចេះចែកចាយនេះទៅដល់អ្នកដទៃទៀតតែក្បែរខាងយើងដល់ទី1គឺក្រុមគ្រួសារយើងផ្ទាល់នៅក្នុងប្តីប្រពន្ធឪពុកម្ដាយបងប្អូនយើងបង្កើតនៅក្នុងគ្រួសារឲ្យគាត់បានទទួលដំណឹងល្អពីព្រះគ្រីស្ទដែរដើម្បីគាត់បានទទួលនូវក្តីសុខសាន្តអំពីដូចជាយើងដែរហើយបន្តមកគឺអ្នកជិតខាងផ្ទះជិតខាងវិហារយើងដូចយ៉ាងខ្លាំងធ្វើការនៅកន្លែងផ្សេងទៀតឲ្យជាប់ជើងដែលយើងស្គាល់បងប្អូនសាច់ញាតិចិត្តឆ្ងាយក្តីឲ្យយើងបើយើងបានផ្សាយទៅដល់បងប្អូនបន្តបន្តផងដែរឲ្យគេបានស្គាល់ម្ដងមួយម្ដងមួយរហូតដល់បានយើងអាចធ្វើការទាំងអស់បានគឺបានអ្នកអាចចែកចែកដំណឹងល្អទាំងអស់បានបែបព្រះអង្គមានទូថាពីដំណឹងល្អពីជើងមេឃម្ខាងដល់ជើងមេឃម្ខាងអញ្ចឹងយើងចាប់ដើមពីអ្នកក្នុងផ្ទះយើងទៅរហូតដល់ជើងមេឃម្ខាងដូចអញ្ចឹងបានជាយើងឃើញបេសកជនចុះទៅប្រទេសយើងគេនៅប្រទេសផ្សេងទេប្រទេសអាមេរិកប្រទេសអូស្ត្រាលីប្រទេសកាណាដាប្រទេសជាច្រើនដែលចុះទៅប្រទេសយើងហ្នឹងក៏គេបានចុះទៅផ្សាយប្រាប់យើងតាមព្រះបន្ទូលព្រះអង្គដែលព្រះអង្គឲ្យយើងទៅផ្សាយពីជើងមេឃម្ខាងដល់ជើងមេឃម្ខាងដើម្បីដំណឹងល្អបានលឺដល់គ្រប់ទីកន្លែងទាំងអស់គេមិននៅស្ងៀមទេគេបានទទួលក្តីសុខសាន្តនឹងដំណឹងល្អហ្នឹងហើយគេយកតែចែកចែកដល់អ្នកដទៃទៀតឲ្យស្គាល់ពីក្តីសុខសាន្តនឹងដែរក្តីសុខសាន្តខាងឯវិញ្ញាណតែបានទទួលដំណឹងល្អនេះអរគុណព្រះអង្គយើងមានព្រះបន្ទូលមួយទៀតនៅក្នុងយូហានជំពូក14ខ27គឺព្រះយេស៊ូវមានបន្ទូលថាខ្ញុំទុកសេចក្តីសុខសាន្តនៅនឹងអ្នករាល់គ្នាគឺខ្ញុំឲ្យសេចក្តីសុខសាន្តខ្ញុំដល់អ្នករាល់គ្នាហើយដែលខ្ញុំឲ្យនោះមិនមែនដោយលោកីយ៍ឲ្យទេកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឬភ័យឡើយនៅក្នុងយូហានជំពូក14ខ27គឺព្រះយេស៊ូវយាងមកព្រះអង្គទុកសេចក្តីសុខសាន្តនៅនឹងយើងរាល់គ្នាព្រះអង្គឲ្យយាងមកហើយព្រះអង្គទុកសេចក្តីសុខសាន្តនៅនឹងទៀតព្រះអង្គអត់យើងទៅតាមទេពេលព្រះអង្គរស់ពីសកលឡើងវិញហើយព្រះអង្គទុកសេចក្តីសុខសាន្តឲ្យយើងពេលព្រះអង្គយាងទៅនគរឋានសួគ៌ព្រះអង្គមិនយកសេចក្តីសុខសាន្តទៅតាមអស់ពីយើងទេគឺព្រះអង្គទុកឲ្យយើងព្រោះសេចក្តីសុខសាន្តព្រះអង្គហោហៀមចេះខ្វះទេព្រះអង្គមិនបានយកទៅទេគឺព្រះអង្គទុកឲ្យយើងរាល់គ្នានៅលើផែនដីហ្នឹងហើយឯសុខសាន្តដែលព្រះអង្គឲ្យហ្នឹងគឺព្រះអង្គឲ្យយើងរាល់គ្នាហ្នឹងមិនមែនដោយលោកីយ៍ឲ្យទេអញ្ចឹងព្រះអង្គឲ្យយើងគឺឲ្យរហូតអស់មួយជីវិតមិនមែនឲ្យយើងតែមួយថ្ងៃពីរថ្ងៃដោយលោកីយ៍ឲ្យទេឲ្យលោកីយ៍ឲ្យយើងនៅក្តីសុខសាន្តលោកីយ៍ឲ្យយើងតែមួយភ្លែតពេលយើងមានការល្អឲ្យមកយើងមានក្តីសុខសាន្តហ្នឹងគឺសុខសាន្តអត់ឋិតថេរទេដោយយើងមានផ្ទះពេលយើងមានផ្ទះយើងធ្វើរបងខ្ពស់យើងគិតថាយើងមានក្តីសុខសាន្តហើយពេលធ្វើរបងខ្ពស់អត់មានចោលចូលបានទេប៉ុន្តែថ្ងៃណាមួយចោលនឹងកាត់របងនឹងចូលទៅបានតោះទៅបានដដែលចឹងគឺក្តីសុខសាន្តលោកីយ៍ឲ្យវាតែមួយផ្លែតវាអត់ថាថេរយូរអង្វែងទេយើងមានឡានយើងគិតថាយើងសុខសាន្តហើយមានឡានចឹងអត់ភ្លៀងអត់ក្តៅយើងមានសន្តិជ្ជៈនៅក្នុងឡានចឹងយើងមានក្តីសុខសាន្តអត់បានបញ្ហាតែថ្ងៃណាមួយលោតតែមានអក្សិដិននេះទៅយើងបាត់ក្តីសុខសាន្តហ្នឹងទៅចឹងវាមិនតែមួយផ្លែតក្តីសុខសាន្តព្រះអង្គឲ្យតែមួយផ្លែតប៉ុន្តែចំពោះព្រះអង្គវិញព្រះអង្គថាព្រះអង្គឲ្យហ្នឹងមិនដូចលោកីយ៍ឲ្យទេដូច្នេះបានជាយើងកុំឲ្យមានថប់បារម្ភឬភ័យកុំឲ្យភ័យតែជាក្តីសុខសាន្តរបស់លោកីយ៍អីដែលមានតែមួយផ្លែតហ្នឹងតែព្រះអង្គឲ្យយើងឲ្យរហូតទៅអញ្ចឹងក្តីសុខសាន្តនេះគឺសំខាន់ដែលព្រះអង្គទុកឲ្យយើង
cứ bọn hơi mà dân tục ở dân hay bọn ao mà dân tiền bọn tục hay bọn ao mà bọn mình cho mà tục chào lấy cứ bọn tục hay bọn ao sẽ sống sàn mà dân loa khnì cứ loa khnì tặng ao mình tại mình đẹp pi nè mà mình đã sao bọn tặng đọc pi hay còn mình tại nè na đây chưa bọn thế cứ bọn ao tặng ao cũng khnì tặng ao để na ta tua bọn cứ để năng tua ba cái sống sàn nâng bên môi chỉ vận chỉ riêng là hồ to từ bọn tháp bọn hơi hay còn mọi dân chặt nè riêng loa khnì nó thọ bà rầm được có pay cứ bọn hỏi hỏi cứ cái sắp xa nó bệnh môi chỉ vật dân hỏi hai bên chỉ vật dân hai bên không không của xa dân tiền bởi cái sắp xa nó cái áo dân này phải dân này bảo đảm cái sắp xa bọn hỏi bọn prap tiền bọn hỏi hãy bọn prap dân sẽ mắc tiền thật có mọi thọ bảo đảm được có phải chân cái sắp xa này cứ dòng khăn sẽ bảo cả phía rục dân tầng mô cứ miếng cái sắp xa cứ dân miếng cục tầng o còn này dân chỉ là nó có dân miếng cái sắp xa thảo dân cái mặt bà dân ấy thì tôi ấy bà ta lá này ở bà dương này bởi kịp bà tịnh tôi thì mà kia thì tôi cực bà ta không lan cho câu ta lá này mà bà dương này những còn được lấy sọc xa nó không lan của dân mình lấy sọc xa nó cà phê rụt cài dương bàn mà nói dân mình cổ thân lại bà mà tố người ta kê bà dương ai đã buộc tại trường dân mà ta không lan kê mà bà cái câu ta lan tới câu ta lan tới mình cập bật ta lan tại rụt cài dương ở đây nó còn được không lan môi đấy ai cà phê rụt cài dương thằng mù cho tầm rong sẽ lấy sọc xa đẹp ông ao dương mà bây giờ mùi vật ta dân mà sọc sàn dạng nào từ tại cái sọc sàn đang bên cà phê dân dạng nào cái cà phê dân đang bị trong sọc đỏ trong chưa cà phê dân bên mùi chỉ vật không chỉ vật dân tạm một đòn hãy cà phê đang bị nhiên ác lọt tiết tại những cái đây sọc sàn hỏi cứ bị nhiên ác lọt có bàn bạc bò dân bàn đài cứ bà cà phê dân đang bình lưng bị nhiên đang đục cài dân đang mù lại phật bị bà nhà đang ở đây sọc sàn cứ cướp có bàn không chỉ vật dân đó miền bay mà bạc bò dân rồi họ còn bọn ta bọn ông ở khnì bạn cướp bẹ cướp đang rừng sắc bọc bọn hơi rừng nơ ở trên này rừng sắc bọc bọn sầm khăn ở ngày nay cứ tìm mối cứ ở dương bạn cho sẽ đẩy bật bọc bọn nó cứ rừng ở vốt cà phê dương họ cho rừng ở vốt nó mà bẹ đang chẳng cày bỏ dương hỏi đây sọc sang đi pi cứ dương ở dương sẽ đẩy sao cho nó tổng chế bật đạp cà phê luôn cứ đẩy sao cho nó đạp băng đàm trung dương đẩy sao cho nó cứ sầm khăn nó không lục cài dương ở dương mà bẹ nó đáp cà phê khuôn dương được không đàm trùng dương cà phê bẹt đồng dương à bốn tỷ bảy cứ đây sọc sàn để cà phê ruột cà dương thằng mù là bảy dương mình sẽ đây sọc sàn thằng mù hay dương ở bên pành hà bực bội đòi chỉ vật dương tiệt tệ ô với con phong sắp làm tu phong ngày nay thằng bảy chấm nốt cứ chỉ à bốn cà phê bao dương thằng bảy chấm nốt ní xong ông công chúng mấy câu nữa nia cả ở con ở nia dấu cứ được sắp thằng bảy nia cà phê tốt tốt là thằng ạ có đó có mấy con trời đuôi chim bốc nó không thể có lại cái sống mấy con bạn cho mong muốn ở đây nó không thể có lại đi bây để con to tăng sọc rồi phải sống mấy con nên để cho mong muốn trên đất trời hồ to tư ở miền chơi chim nè để mà bị bọn để sống mấy con ở đi bạn score ăn cầm băng này để sọc sàn bọc băng ăn cầm băng này bà bò ăn cầm băng này kêu sọc bọc băng từng ở tại con nhiều kêu sọc từng ở mà bẹ chỉ mỗi con vào tháng ngày còn mấy con phải lệnh kêu sọc bọc băng lại còn ở bên con băng có sống thay và ở bên con không về điện tầng ở đây còn thay cả ở bên con tầng đằng con không về điểm bằng mặt trời để miền tận chân luôn nơi cứ bằng mặt trời về về sự kỳ amen ở con bóng có thể hiện trong bóng này nó bóng phải ôn tập ở kia đây mà toàn bàn tôi chưa bóng là lao hay miền chất trong chưa bóng miền chất trong tôi bóng chưa bóng trả bóng sân cửa nó xong bóng phải ôn ở kia bàn tha tam nhóm đã bây giờ bàn tôi bóng chưa bóng trả bóng sân cửa hai nhóm có miền bàn tôi bóng lực tình chất bóng phải ôn ở kia nó không làm tù bọn ông cứ nó không làm tù bọn ông nó không có đâu mình chụp đọc họ đọc để bảo mình tù tha đây chùm nữa bật dương mà đọc sao cho đất tại sao đây chùm nữa mình chặt chứ hai bàn sân cruốt rồi mọt tù thầy bạp vậy chứ nè nhưng bà đọc gì sao cho đất tại sao mình chặt chứ còn thì chưa nên bà đọc gì sao cho đất hỏi hỏi nhưng bàn sân cruốt tại sao mọt thầy bạp vậy chứ nè bên này để dân ban sân kêu cứ một thay pháp thà dân đặt trong là tu bảo ông chấp ông chấp ông sân kêu nó nên ban sân kêu là sao bọn đại dân thay pháp trong là tu bảo ông nâng cho nên bảo ông phải ôn lại bên chấp trong là tu bảo ông sao bảo ông tha tam nhau một kia mà đòn ao bệ Giêsu ơi xôm dương mộc cùng khôn chặt nhom vừa chia bảo ông mà chấp nâng chia bảo ông sân kêu xong ở tổ bác ở khả nhóm xong dốc khả nhóm tăng thàn xua bê bà ông dương mộc vinh xong phá lạc bài chất khả nhóm
ឲ្យដូចជាអង្គទ្រង់ខ្ញុំសូមក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនដូច្នេះបងប្អូនចង់ទទួលព្រះអង្គបងប្អូនអាចថាតាមខ្ញុំហើយព្រះអង្គបងប្អូននឹងបានទទួលព្រះអង្គឲ្យកូនបងប្អូនបានទទួលព្រះអង្គជាព្រះអង្គម្ចាស់ព្រះអង្គសង្គ្រោះរួចហើយហើយពេលដែលបងប្អូនបានទទួលព្រះអង្គហើយបងប្អូននឹងបានទទួលមហាប្រពរទាំង10ចំណុចគឺជាតែពេលព្រះអង្គគង់ជាមួយយើងហើយព្រះអង្គនឹងទានពរយើងបានទទួលប្រពរអស្ចារ្យទាំង10ចំណុចនេះដល់បងប្អូនទាំងអស់គ្នាទី1គឺព្រះអង្គផ្លាស់ប្រែយើងឲ្យមានរូបកាយឧត្តមនៅក្នុងភីលីបជំពូក3ខ21ទី2គឺព្រះអង្គឲ្យយើងមានវិមានថ្មីនៅក្នុងកូរិនថូសខ្សែទី2ជំពូក5ខ1ទី3ព្រះអង្គឲ្យយើងមានបន្ទប់ពេញដោយរបស់ជាទីគ្រប់ចិត្តក្នុងសេចក្តីសិទ្ធជំពូក24ខ4ទី4ផ្លូវក្រុងធ្វើពីមាសសុទ្ធនៅវិវរណៈជំពូក21ខ21ទី5គឺនៅក្នុងឲ្យយើងបានអង្គុយលើបល្ល័ង្កជាមួយនឹងព្រះអង្គនៅក្នុងវិវរណៈជំពូក3ខ21ទី6យើងបានទទួលមកុដនៃជីវិតគឺនៅវិវរណៈជំពូក2ខ10ទី7ព្រះអង្គឲ្យយើងរៀបកន្លែងឲ្យព្រះអង្គរៀបកន្លែងឲ្យយើងហើយព្រះអង្គនៅក្នុងឲ្យយើងបាននៅកន្លែងជាមួយព្រះអង្គដែរក្នុងយូហានជំពូក14ខ2តែទី8ព្រះអង្គឲ្យយើងមានព្រះអង្គយាងមកព្រះអង្គឲ្យយើងយករង្វាន់មកចែកឲ្យយើងគ្រប់គ្នាទាំងអស់គឺព្រះអង្គយាងពេលដែលព្រះអង្គយាងមកហ្នឹងគឺព្រះអង្គមិនមកដៃទទេទេគឺព្រះអង្គយករង្វាន់មកចែកឲ្យយើងគ្រប់គ្នាទាំងអស់នៅក្នុងវិវរណៈជំពូក22ខ12ទី9ព្រះអង្គធ្វើហួសសន្ធឹកអេភេសូជំពូក3ខ20ទី10ព្រះអង្គប្រទានពរឲ្យយើង100%នៅក្នុងម៉ាថាយជំពូក19ខ29អរគុណព្រះអង្គពេលអ្នកបងប្អូនបានទទួលព្រះអង្គជាព្រះអង្គម្ចាស់ព្រះអង្គសង្គ្រោះហើយបងប្អូនបានទទួលព្រះពរទាំង10ចំណុចនេះនៅក្នុងជីវិតបងប្អូនដូច្នេះខ្ញុំសូមអធិដ្ឋានបងប្អូនមួយចំនួនដែលគាត់បានទទួលព្រះអង្គបាញ់មិញនេះព្រះបវរបិតាដែលគង់ឋានសួគ៌រាជបុត្រាព្រះមានបសុតគុណអរគុណព្រះអង្គដែលព្រះអង្គបានប្រទានពរឲ្យបងប្អូនទាំងអស់គ្នាដែលបានទទួលព្រះអង្គហើយសូមព្រះអង្គគង់ជាមួយបងប្អូនទាំងអស់គ្នាហើយបានជាប់ជាមួយនឹងក្តីស្រឡាញ់ព្រះអង្គជាប់ជាមួយព្រះទូព្រះអង្គសូមឲ្យមានជំនឿរឹងមាំរហូតដល់ថ្ងៃព្រះអង្គយើងមកដល់សូមឲ្យបងប្អូនទាំងអស់គ្នាបាននាំសេចក្តីសង្គ្រោះដល់បងប្អូនឯទៀតដែលបានទទួលព្រះអង្គជាព្រះអង្គម្ចាស់ព្រះអង្គសង្គ្រោះដែរសូមបងទានពរដល់បងប្អូនទាំងអស់គ្នាបានទទួលព្រះពររាប់ពាន់ដំណរតរៀងទៅរហូតដល់កូនចៅរបស់គាត់ព្រះអង្គឲ្យកូនអរប្រគុណកូនថ្វាយបងប្អូនទាំងអស់គ្នាដែលបានទទួលព្រះអង្គហើយកូនថ្វាយក្នុងព្រះនាមព្រះអង្គជាម្ចាស់ដែលមានបច្ចុប្បន្នរស់នៅគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គតទៅទៀតយើងមានព័ត៌មានបន្ថែមដើម្បីបងប្អូនណាដែលគាត់មានចិត្តចង់ចូលទស្សនាផ្ទាល់ជាមួយនឹងកម្មវិធីរាល់ថ្ងៃនេះសូមបងប្អូនចូលទស្សនាតាម live ផ្ទាល់តាមរយៈ page របស់ជីវិតរហូត ECC TV បងប្អូនចង់ចូលរួមទស្សនាសូមបងប្អូនចូលតាមរយៈ page នេះហើយមួយទៀតបងប្អូនអាចចូលទស្សនាតាមរយៈ channel ជីវិតរហូត ECC ទី3បងប្អូនអាចចូលទស្សនាតាម Zoom ID នៅក្នុងលេខ834541209និង passcode 208282សំអាតដងទៀតគឺក្នុង Zoom ID លេខ834541209 passcode 208282អរគុណព្រះអង្គហើយសូមបងប្អូនណាចង់ទៅចូលតាក់ទងទៅដើម្បីពហិដើម្បីថ្វាយបង្គំព្រះអង្គយើងក៏មានព័ត៌មានបន្ថែមពីក្រុមជំនុំ ECC គឺជីវិតរហូតបងប្អូនណាចង់ទៅថ្វាយបង្គំព្រះអង្គចង់តំណាក់តំណងសួរអ្វីផ្សេងផ្សេងសូមបងប្អូនតាក់ទងតាមលេខទូរស័ព្ទ0968208282និង Telegram 0968208282ទីតាំងនៅក្នុងផ្ទះលេខ30ផ្លូវលេខ14បរិយាពេញហូតបឹងស្នោច្បារអំពៅដែលមានលោកគ្រូកេនកូនលីសនៅកាន់នៅទីនោះហើយបងប្អូនចង់បានព្រះគម្ពីរយកមកអានសូមបងប្អូនតាក់ទងទៅលោកគ្រូសុខិតយូសែបនៅនឹងលោកគ្រូអ្នកគ្រូកាវារីតាដែលគាត់នឹងចែកចាយព្រះបន្ទូលព្រះអង្គចែកចាយគម្ពីរទៅឲ្យបងប្អូនទាំងអស់គ្នាបានតាមលេខទូរស័ព្ទ096 34 641និង087 50សំទោស087 508 726សូមបងប្អូនតាក់ទងតាមលេខទូរស័ព្ទទាំងអស់នេះបងប្អូននឹងបានទទួលនៅព័ត៌មានបន្ថែមទៀតអរគុណព្រះអង្គសូមបងប្អូនប្រកបដោយព្រះគុណព្រះពររបស់ដែលមកពីឋានសួគ៌សូមអរគុណសូមជម្រាបលា